ស្វាគមន៍មកកាន់ Channel K Money Online ហ្នឹងហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីដែលអាចប្រលុយបានមួយទៀតហើយអូខេសម្រាប់កម្មវិធីហ្នឹងគឺយើងគាត់ណែនាំសមាជិកទៅឬក៏យើងអាចคลิกអា line video របស់វាទៅគឺយើងនឹងទទួលបានលុយហើយអូខេតោះឥឡូវចូលទៅកាន់ Play Store របស់គ្នាទៅដើម្បីដំឡើងកម្មវិធីហ្នឹងហ្នឹងហើយអូខេគឺកម្មវិធីនេះហ្នឹងហើយដែលខ្ញុំចង់បង្រៀនពុកម៉ែបងប្អូនអ្នកគ្នាហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាកុំអោយនេះខាត់ពេកអាចចុចនៅខាងក្រោមនេះ Subscribe មកខ្ញុំបានខ្ញុំនឹងដាក់ link ហើយដាក់លេខ code របស់ខ្ញុំអូខេហ្នឹងហើយតោះឥឡូវចុចបើកចូលទៅក្នុងកម្មវិធីនេះទាំងអស់ទៅហ្នឹងហើយអូខេនៅពេលដំបូងគឺវាអត់លោតទម្រង់បែបហ្នឹងទេហ្នឹងហើយខ្ញុំប្រាប់ពីរបៀបដែលចុះឈ្មោះភ្លាមនឹងទទួលបានលុយ1ដុល្លារភ្លាមអូខេឥឡូវខ្ញុំនេះគឺដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចុចចូលដំបូងគឺវាលោតជាទម្រង់បែបនេះហ្នឹងហើយឥឡូវបើសិនជាយើងមាន account យើងចុចពាក្យខាងលើបើយើងអត់មាន account ទេយើងទៅបង្កើត account កម្មវិធីនឹងមួយអូខេតោះឥឡូវចុចពាក្យខាងក្រោមហ្នឹង sign up ហ្នឹងអូខេហ្នឹងហើយនៅពេលដែលចុចពាក្យ sign up ហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាខាងលើគឺដាក់ឈ្មោះរបស់យើងដាក់តែឈ្មោះក៏បានដែរមិនបាច់ចាំដាក់តកោទេអូខេកុំឲ្យវាវែងពេកហ្នឹងហើយទី2គឺយើងដាក់ Gmail របស់យើងអូខេទី3គឺយើងដាក់ password ដែល Gmail របស់យើងហ្នឹងដាក់ password ចាប់ពី8ខ្ទង់ឡើងទៅទៅអូខេអសរធំហើយអសរទូចទៅហើយទី4ហ្នឹងគឺយើងដាក់ password បញ្ជាក់អា password នេះអញ្ចឹង password ពីរហ្នឹងគឺត្រូវដូចគ្នាបើសិនខុសគ្នាក៏គេអត់ឲ្យដែរអូខេហ្នឹងហើយឥឡូវនៅពេលដែលបំពេញរួចរាល់នៅក្នុងក្លោននឹងហើយអញ្ចឹងសូមគ្រីសកន្លែងនេះមួយមកហើយ register កន្លែងនេះមកគឺវានឹង load តម្រងបែបនេះមកមួយទៀតហើយអញ្ចឹងនៅពេលដែល load តម្រងបែបហ្នឹងខ្ញុំនឹងដាក់លេខ code របស់ខ្ញុំនៅខាងក្រោម description របស់ខ្ញុំចាំវាយតាមលេខ code ដែលខ្ញុំដាក់ហ្នឹងទៅគឺនឹងទទួលបាន1ដុល្លារតែបើសិនជាពុកម៉ែបងប្អូនបងប្អូនអត់ដាក់លេខ code នឹងទេឬក៏នេះទេគឺมันអាចបានលុយ1ដុល្លារហ្នឹងទេគឺខ្ញុំសូមបញ្ជាក់ឡើងហ្នឹងបើសិនជាដាក់នឹងទទួលបាន1ដុល្លារខ្ញុំទទួលបាន50សេនពុកម៉ែបងប្អូនបងប្អូននឹងទទួលបាន1ដុល្លារអូខេហ្នឹងហើយនៅពេលដែលដាក់នឹងហើយគឺយើងចុច sell ទៅគឺយើងថយមកក្រោយវិញមកគឺយើងអាចនឹងទទួលបាន1ដុល្លារ free free អូខេអញ្ចឹងឥឡូវចុចចូលទៅក្នុងកម្មវិធីនឹងបងប្អូនដើម្បីខ្ញុំប្រាប់ពីរបៀបដែលលេងជាមួយកម្មវិធីហ្នឹងហ្នឹងហើយអូខេអញ្ចឹងសម្រាប់ដែលយើងចង់រើលុយជាមួយវាគឺយើងអាចคลิกនៅកន្លែងនេះចំនួន1ម៉ោងគឺវាឲ្យคลิกម្ដងអូខេយើងអាចរើលុយបានអញ្ចឹងខ្ញុំនៅសល់44នាទីទៀតដែលខ្ញុំអាចคลิกបានម្ដងទៀតហ្នឹងហើយខ្ញុំចុះឈ្មោះមិញគឺខ្ញុំដាក់លេខកូដបងម្នាក់ហ្នឹងហើយឥឡូវខ្ញុំទទួលបាន1ដុល្លារយើងចង់មើលឥឡូវយើងចូលឲ្យ payment នេះហ្នឹងហើយអញ្ចឹងគឺចំនួន5ដុល្លាររហូតដល់50ដុល្លារយើងអាចដកលុយបានអូខេពី5ដុល្លារឡើងទៅគឺយើងអាចដកលុយបានគឺវាពិតជាលុយមែនទែនហ្នឹងហើយយើងណែនាំសមាជិកទៅឬក៏យើងមើលវីដេអូទៅឬក៏ lain នេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាច down game ឬក៏ down កម្មវិធីណាមួយទៅគឺយើងនឹងទទួលបាន point អូខេនេះ point របស់គេអូខេនេះ point គ
គេដាក់នៅក្នុងហ្នឹងហ្នឹងហើយយើងអាចរក point តាមនឹងបានយើងគ្រាន់តែចុច click លើវាទៅហ្នឹងហើយអញ្ចឹងអាខាងក្រោមសម្រាប់ការ invite friend អូខេយើងគ្រាន់ចុចនេះអាឡៃដោយរូបជាពីមបាញ់ទៅក្រោមនេះយើង share វាទៅគឺវានឹង load line messenger ឬក៏ Facebook ឬក៏សាមឬក៏ Gmail គឺយើងអាច share ទៅមួយណាក៏បានដែរអត់បញ្ហាទេតែខ្ញុំសូមអត់ share ទេសារខ្ញុំ share ហើយអូខេអញ្ចឹងគឺកម្មវិធីនឹងងាយស្រួលទេបើសិនជាចុះឈ្មោះយើងអាចនឹងរកលុយជាមួយកម្មវិធីនឹងបានងាយងាយស្រួលអញ្ចឹងណាអញ្ចឹងខ្ញុំទៅមើលសូមចូលទៅមើលអាឡៃនេះនៃធនាគាររបស់យើងគឺខ្ញុំបាន1ដុល្លារអញ្ចឹង1ដុល្លារហ្នឹងស្មើនឹង1000 coin អូខេ coin វាគឺ1000គឺស្មើនឹង1ដុល្លារគឺថ្លៃមែនទែនអូខេហ្នឹងហើយអញ្ចឹងដូចជាអស់ហើយកម្មវិធីហ្នឹងណាកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចូលចិត្តហ្នឹងហើយ complete ជួយដាក់លេខកូដអ្នក1អ្នក1ហើយនឹងបើសិនជាសមាជិកគាត់ទៅមកថ្មី complete ជួយ subscribe ហើយ like អ្នក1ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីរកលុយពី channel KH Money Online ហ្នឹងហើយខ្ញុំផុសវីដេអូជារៀងរាល់ថ្ងៃហ្នឹងហើយមិនថានេះ2វីដេអូឬក៏1វីដេអូគឺខ្ញុំផុសជារៀងរាល់ថ្ងៃអ្វីដែលប្លែកគឺខ្ញុំនឹងចង់ប្រាប់បងប្អូនអ្នកនឲ្យរកលុយជាមួយនឹងកម្មវិធីដែលអាចរកលុយបានហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយណាយ complete ជួយ subscribe អ្នកមួយហងអរគុណ